Pô này xemខ្ញុំចង់អោបចូលខ្នើយមិនអោបចង់អោបពូខ្ញុំមិនអោបខ្នើយទេអោបខ្នើយរាល់ថ្ងៃសាមហើយល្មមភ្ញាក់ហើយងើបឡើងពូខ្ញុំចង់កេងទៀតមិនបានទេយើងត្រូវតែធ្វើការឈប់មួយថ្ងៃទៅពូមានលុយច្រើនចាយមិនអស់ទេចុះមិនទៅបង្រៀនគេទេអីនេះជាទូនាទីរបស់ពូចុះមិនទៅរៀនទេអីអត់ចង់ទៅរៀនទេថ្ងៃនេះចង់សម្រាកខូចណាស់អ្នកប្រុសថ្ងៃហ្នឹងមិនចេញទៅក្រៅទេអីចេញមកកើតទេម៉ែព្រោះមានកូនស្វានៅតង់ស្អិតអញ្ចឹងឆ្ងាញ់ទេស្រីតូចឆ្ងាញ់ណាស់ញ៉ាំហើយត្រូវបញ្ចុកយើងវិញម្ដងយកប្រងតែពូត្រូវឲ្យខ្ញុំនៅលើផ្លូវបែបនេះរហូតមិនចង់ដេកទេមែនទេបានជារករឿងមិនឈប់មិនរករឿងទេបានអត់ក៏អត់ទៅយើងព្រមស្រាប់ហើយសុកចិត្តចាញ់អូនឲ្យតែអូនសប្បាយចិត្តថ្ងៃនេះខ្ញុំចង់ឲ្យពូនាំខ្ញុំដើរលេងណាចង់ទៅណាខ្ញុំចង់ទៅផ្សារទំនើបទិញអីវ៉ាន់ខ្លះហើយយើងពីរោះបន្តិចបានអត់អញ្ចឹងហើយយ៉ាងម៉េចបានពីរោះសាក់ហើយយើងថាបងមើលអូខេបងចាខ្ញុំដឹងហើយបងចូលម៉េចមិនហៅខ្លួនឯងឲ្យពីរោះបន្តិចទៅចាបងសម្លាញ់អូនដឹងហើយល្អចាំជូនទៅដើរលេងពេញមួយថ្ងៃតែម្ដងបន្ទាប់មកដេតក៏នាំឆារីដើរលេងពេញមួយថ្ងៃស្អែកឡើងនៅក្រុមហ៊ុនរបស់ដេតចវាយក្រុមហ៊ុនដែលថាយើងយកចំណេញលើគេនោះឥឡូវគេចង់ប្តឹងក្រុមហ៊ុនរបស់យើងហើយចវាយថាម៉េចគេចង់ប្តឹងហ៎ដែលយើងមិនព្រមចុះកិច្ចសន្យាសហការជាមួយនឹងគេមែនទេបាទនឹងហើយចវាយមើលទៅខាងនោះគេខាងខ្លាំងណាស់ភ័យធ្វើអីក្រែងយើងមិនបានចោទចម្ពាក់តំណែងគេទេមែនទេមិនមែនជាកំហុសរបស់យើងឡើយបើគេប្តឹងក៏មិនឈ្នះយើងដែរព្រោះយើងមានឯកសារផុសតាងគ្រប់គ្រាន់ដែលថាយើងមិនព្រមសហការជាមួយគេ 100% គ្រាន់តែឲ្យអានគោលការណ៍សិនប៉ុណ្ណោះជាវាយនិយាយត្រូវប៉ុន្តែខាងនោះមានសាក្សីនិងមានឃ្លីបសម្លេងដែលយើងនិយាយជាមួយគេថាយើងព្រមសហការជាមួយគេអូហូយើងភ្លេចថាពេលនោះឯងមិនបានទៅជាមួយយើងកាលនោះយើងនិយាយថាយើងព្រមផ្តិតមេដៃសហការប្រសិនបើគេយល់ព្រមលក្ខខណ្ឌជាមួយក្រុមហ៊ុនរបស់យើងគេនោះប្រហែលប្រស័យប្រសាទឲ្យមើលទៅអញ្ចឹងយើងទទួលបណ្ដឹងនេះមែនទេចវាយបើគេបណ្ដឹងហើយទទួលទៅយើងផ្ញើឯកសារផុសតាងទាំងនេះទៅកុំបារម្ភបាទអរគុណចវាយចាំខ្ញុំរៀបចំជូនល្អមិនក៏ខ្ញុំញាក់ញាក់ម្លេះខ្ញុំដូចជាមកដល់ថ្នាក់នេះទេនេះខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តពេលដែលនៅចិត្តគាត់មិនក៏សប្បាយចិត្តប្លែកម្លេះឬមួយក៏មកពីនៅជាមួយគាត់តាំងតែពីតូចហើយឈប់គាត់ទៅហើយចុះខ្ញុំមិនក៏ចង់ទៅនៅចិត្តគាត់អញ្ចឹងឈួតមែនឆារីអើយនេះមកពីបារាំងវិញប្លែកម្លេះតិចលោកខ្ញុំស្រឡាញ់គាត់មិនដឹងហើយនេះគាត់ស្រឡាញ់ក្មេងដូចខ្ញុំដែរទេឬមួយគាត់ចាត់ទុកខ្ញុំជាកូនចិញ្ចឹមនេះតើគាត់គិតដូចខ្ញុំដែរទេអើយខ្លោចអស់ហើយឆារីអើយយ៉ាប់មែនចាបងវីហាឆារីអាយ៉ាឆារីពិតមែនហើយនឹកខ្ញុំទេបងនឹកណាស់បាត់មួយរយៈហើយឥឡូវអូនចាស់ទុំច្រើនណាស់ណោះនេះយកអាហារថ្ងៃត្រង់ឲ្យលោកប្រធានមែនទេចានឹងឲ្យបងខ្ញុំសុំយកទៅឲ្យគាត់សិនហើយខ្លាចគាត់ឃ្លានចាំមកវិញយើងទៅញ៉ាំបាយពីរនាក់ចាអូខេចាំខ្ញុំចាំអញ្ចឹងអធិស្ឋានអ្នកនាងតែអ្នកនាងបានណាត់លោកប្រធានដែរទេចាមិនបានណាត់ទេតែខ្ញុំអាចជួបគាត់បានទេខ្ញុំឈ្មោះឆារីសុំទៅអ្នកនាងខ្ញុំមិនហ៊ានរំខានគាត់ទេគាត់កាចណាស់អញ្ចឹងអ្នកនាងអាចអង្គុយចាំគាត់នៅសាឡុងខាងនេះបានថ្ងៃក្រោយកុំភ្លេចណាត់គាត់មុនផងណាដូច្នេះអ្នកនាងនឹងបានជួបគាត់លឿនចាអរគុណខ្ញុំចាំអញ្ចឹងឆារីពូលោកប្រធានអ្នកនាងម្នាក់នេះចង់ជួប
Nè khơi ấy từ sleep bẹ bẹp ní. Cứ thôi mà đaiខ្ញុំចង់ sleep ពាក់បែបហ្នឹងណែខ្ញុំយកបាយមកឲ្យមិនដែរទេកើតអីហ្នឹងមិនក៏សុភាពម្លេះថ្ងៃហ្នឹងខ្ញុំអត់មានអីទេប៉ិតមែនណាបានហើយធ្វើម្ហូបខ្លួនឯងមែនចាពូញ៉ាំទៅនេះជាស្នាដៃរបស់ខ្ញុំទៅជាមួយបងវីហើយទៅដើរលេងទៀតហើយហ៎គេខ្ញុំមកលេងគាត់ហ្នឹងណាទៅអញ្ចឹងបញ្ញាមកវិញផងកុំឆ្ងាយពីក្រុមហ៊ុនពេកឬទេទៅណាត្រូវប្រាប់យើងបើអត់ប្រាប់ប្រយ័ត្នយើងចាប់ឃុំក្នុងបេះដូងទៅអូយមើលពូណោចេះនិយាយអញ្ចឹងទៀតខ្ញុំទៅសិនហើយសង្ឃឹមថាគាត់ចូលចិត្តទៅចាស់បើខ្ញុំតែខ្លួនចាស់ទៅអញ្ចឹងគាត់មិនស្រឡាញ់ទៀតខ្ញុំទៅរកប្រុសក្មេងហើយយប់ស្ងាត់នៅផ្ទះដេតគ្រប់គ្នាកំពុងតែគេងលក់យ៉ាងស្ងប់ស្ងាត់ពេលនោះស្រាប់តែមានអណ្ដាតភ្លើងឆេះផ្ទះអ្នកជិតខាងហើយក៏រំកើរាលដាលមកឆេះដល់ផ្ទះរបស់ដេតអ្នកប្រុសភ្លើងឆេះផ្ទះហើយអ្នកប្រុសឆាំងើបឡើងអ្នកប្រុសហាភ្លើងឆេះផ្ទះហើយឆារីឆាំងើបឡើងម៉ែគ្រប់គ្នាងើបចេញមកផ្ទះឆេះហើយអ្នកប្រុសពូនេះផ្ទះយើងយ៉ាងម៉េចទៅហើយកុំភ័យអីយើងនៅទីនេះហើយកុំខ្លាចអ្នកប្រុសគួរធ្វើយ៉ាងម៉េចទៅអ្នកប្រុសម៉ែដល់ភ័យណាស់ត្បិតដឹងថាផ្ទះនេះមានឯកសារសំខាន់ជាច្រើនហើយថែមទាំងមានទ្រព្យសម្បត្តិទាំងអស់ទៀតផងម៉ែកុំបារម្ភយើងទៅរស់នៅវិឡាខ្ញុំមួយទៀតទៅវាមិនធំដូចទីនេះទេតែគ្រាន់សម្រាប់ពួកយើងអរគុណណាស់អ្នកប្រុសមានការអីតែមករកខ្ញុំមកម៉ែខ្ញុំមានរឿងត្រូវដោះស្រាយមិនបានទៅមើលផ្ទះយូរទេចង់ទៅណាពូយើងមានការប៉ុន្តែកុំបារម្ភអ្នកគ្រប់គ្នាទៅនៅវិឡាមួយទៀតទៅលោកជាម្ចាស់ភូមិគ្រឹះមួយនោះមែនទេបាទមែនហើយសូមជម្រាបប្រាប់លោកថាផ្ទះដែលឆេះនោះមូលហេតុគឺមកពីការបើកផ្ទះធំចោលហើយផ្ទះមានអុជទៀនច្រើនទើបម្ចាស់ផ្ទះមិនប្រយ័ត្នធ្វើឲ្យឆេះឥឡូវនេះមួយផ្ទះស្លាប់ទាំងអស់តែម្ដងហាប៉ិនមែនទេក្នុងផ្ទះមានប៉ុន្មានអ្នកតែម្នាក់ប៉ុណ្ណោះព្រោះតាមដឹងប្រពន្ធកូនទៅលេងស្រុកចំណែកបរិះនោះមិនបានទៅទេទើបមានរឿងនេះកើតឡើងបាទអរគុណអ្នកបរលត់អគីភ័យពេលនេះបានបរលត់បានសម្រេចហើយប៉ុន្តែគួរឲ្យសោកស្ដាយភូមិគ្រឹះលោកមានការខូចខាតខ្លាំងណាស់បាទអរគុណលោកប៉ូលីសហើយណាមិនអីទេចាំខ្ញុំគិតរឿងនេះស្អែកឡើងនៅផ្ទះថ្មីរបស់ដេតពូឆាំឲ្យវិញមកណាឆារីនិយាយទៅកាន់ដេតទាំងទឹកមុខមិនល្អប៉ុន្មានឡើយព្រោះនាងបារម្ភពីដេតតើគេត្រូវធ្លាក់ខ្លួនក្រមែនឬក៏យ៉ាងណាខ្ញុំចង់ធ្វើការគឺចង់ធ្វើការឲ្យពូមិនបាច់ទៅទេនៅផ្ទះបានហើយកុំបារម្ភយើងមិនក្រទេពិតមែនទេតែផ្ទះយើងត្រឹមឆេះផ្ទះប៉ុណ្ណឹងយើងមិនតន់ក្រឡើយតែគេងទៅកុំឲ្យយើងបារម្ភពីឯងចាចៅហ្វាយក្រុមហ៊ុនយើងមានការចលាចលខ្លាំងណាស់បុគ្គលិកខ្លះសុំលាឈប់ដោយសារទទួលដំណឹងថាភូមិគ្រឹះចៅហ្វាយត្រូវឆេះគេខ្លាចលោកគ្មានប្រាក់ខែបើកឲ្យឈប់ក៏ឈប់ទៅខ្វះផ្នែកអីបញ្ជូនមកយើងមកចៅហ្វាយបុគ្គលិកលាឈប់ច្រើនណាស់ចៅហ្វាយអាចរ៉ាប់រងបានដែរបើមានរឿងអ្វីខ្ញុំជួយបានខ្ញុំជួយសូមប្រាប់ខ្ញុំមកចោះអរគុណហើយណាស់ដែលឯងស្មោះត្រង់នឹងខ្ញុំកុំភ្លេចមើលថែសុខភាពផងឬទេបាទរឿងមួយទៀតចៅហ្វាយគឺខាងយើងឈ្នះក្តីហើយប៉ុន្តែពេលនេះខ្ញុំឃើញម្ចាស់ក្រុមហ៊ុននោះឆោឡោណាស់គេថាផុសតាំងយើងជាផុសតាំងបណ្ឌិតភូមិគ្រឹះយើងឆេះច្បាស់ណាស់ប្រកាសជាមានរឿងនៅពីក្រោយក្នុងមិនខានកន្លងផុតទៅច្រើនខែដេតឲ្យអ្នកផ្ទះរស់នៅយ៉ាងសុខស្រួលដូចធម្មតាយប់ឡើងនៅវិឡារបស់ដេតនៅក្នុងបន្ទប់ទទួលភ្ញៀវម៉ែពូមិនតន់មកផ្ទះវិញទេនៅទេឯងទៅគេងទៅកុំឲ្យអ្នកប្រុសបារម្ភគាត់ចម្លែកណាស់ម៉ែគាត់មិនដែលមកផ្ទះយឺតអញ្ចឹងទេឥឡូវនេះម៉ោង 9 ហើយអ្នកប្រុសឥឡូវរវល់ការងារក្រុមហ៊ុនណាស់ខ្ញុំថានាងតូចសម្រាប់យកកម្លាំងវិញល្អជាងចាតាំងពីមានរឿងកើតឡើងឆារីតែងតែជួយការងារក្រុមហ៊ុនរបស់ដេតជាប្រចាំថ្ងៃមួយពេលឆារីនិងម៉ែដោះជីឡានមកពីផ្សារវិញសុកម៉ែមើលនោះពូមែនទេមិនមែនទេឯងចេះតែនិយាយឲ្យបិទកញ្ចក់ទៅប្រយ័ត្នដីហុយចូលឡានប៉ុន្តែដោយលពូណាសម័យពេកហើយអ្នកប្រុសរវល់ការងារក្រុមហ៊ុនឯងក៏ដឹងដែរឆារីដូចជាមិនអស់ចិត្តសោះ
តែនាងក៏ព្រមបិទកញ្ចក់វិញនាពេលរាត្រីស្ងាត់ដេកទើបតែត្រឡប់មកពីណាក៏មិនដឹងមើលទៅគេដូចជាអស់កម្លាំងណាស់មកដល់ផ្ទះមិនតាន់ឆារីក៏ចាំគេរួចជាស្រេចនៅក្នុងបន្ទប់ទទួលភ្ញៀវហើយអ្វីពូកុហកខ្ញុំកុហកឬអ្វីពូចង់លាក់បាំងនឹងខ្ញុំដល់ពេលណាទៀតពូចាត់ទុកខ្ញុំជាក្មេងល្ងើមែនទេអ្នកផ្ទះគេដឹងគ្រប់គ្នាអត់តែខ្ញុំហើយអ្វីពូទៅធ្វើជាចុងភៅនៅផ្ទះគេពូមិនប្រាប់ខ្ញុំតាមត្រង់មកហើយអ្វីពូធ្វើការតែម្នាក់ឯងបែបនេះហើយអ្វីពូធ្វើការលំបាកយ៉ាងនេះស្របពេលឲ្យពួកខ្ញុំរស់នៅសុខស្រួលនេះឯងខ្ញុំដឹងអស់ហើយខ្ញុំតាមដានពូឃើញពូដោយផ្ទាល់ភ្នែកឆារីនិយាយទាំងទឹកភ្នែកដឹងថាមិនអាចលាក់បាំងបន្តទៀតដែលក៏ជួបទឹកភ្នែកឆារីថ្នមហើយនិយាយយើងធ្លាប់ប្រាប់ហើយទោះជាយើងឈួតក៏យើងមិនចង់ឲ្យឯងលំបាកជាមួយយើងដែរឆារីលឺហើយនាងស្រក់ទឹកភ្នែកតក់ត្រឹមមិនបានឆារីក៏អោបអ្នកកំឡោះយ៉ាងណែនដែលរន្ធត់ចិត្តត្បិតមិនដែលឃើញនាងយំខ្លាំងបែបនេះពីមុនមកទេគេអង្អែនាងថ្នមហើយលួងលោមយំធ្វើអ្វីយើងមិនក្រទេយើងគ្រាន់តែចង់ការពារមុនតាដល់ពេលនេះហើយពូនៅមិនប្រាប់ការពិតដល់ខ្ញុំទៀតទេការពារប្រសើរជាងព្យាបាលយើងមិនក្រទេតែយើងចង់ធ្វើវាពូកុហកខ្ញុំពូធ្វើព្រោះតែចង់ឲ្យខ្ញុំសុខស្រួលចាយលុយសប្បាយពូធ្វើគ្រប់យ៉ាងព្រោះខ្ញុំយើងធ្វើគ្រប់យ៉ាងសម្រាប់ឯងព្រោះយើងស្រឡាញ់ឯងឆារីឮបែបនេះហើយនាងតូចរំភើបចិត្តខ្លាំងណាស់ក៏ថើបអ្នកកំឡោះទៅយើងមិនតន់ងូតទឹកទេស្អុយខ្លួនណាអោបយើងធ្វើអីមិនស្អុយទេនៅតែក៏អោបយើងទៅងូតទឹកសិនពូហត់ខ្លាំងណាស់មែនទេមិនហត់ទេកុំនិយាយសម្លេងអស់សង្ឃឹមបែបនេះមើលពូហេតុអ្វីក៏ពូល្អនឹងខ្ញុំយ៉ាងនេះហេតុអ្វីក៏យើងធ្វើល្អនឹងឯងមិនបានយើងស្រឡាញ់ឯងយើងចិញ្ចឹមឯងតាំងតែពីតូចមកឯងជាសំណប់ចិត្តយើងតែម្នាក់គត់ដែលនិយាយទាំងញញឹមឆារីរំភើបចិត្តបំផុតនាងមិននឹកស្មានថាដើម្បីក្តីសុខនាងបរិសម្នាក់នេះសុខចិត្តលំបាកគ្រប់បែបយ៉ាងបែបនេះសោះពូគួរឲ្យស្រឡាញ់ណាស់ចុះស្រឡាញ់យើងទេមិនដឹងទេតែគេងទៅយប់ហើយថ្ងៃក្រោយមិនបាច់ចាំយើងទេឬទេតែខ្ញុំចង់ចាំពូបើចង់ចាំក៏ចាំទៅអញ្ចឹងពូឈប់ធ្វើការទៅខ្ញុំមិនចង់ឲ្យពូពិបាកព្រោះខ្ញុំទេការងារនៅក្រុមហ៊ុនយើងច្រើនណាស់ហត់ពេកសម្រាប់ពូទៅហើយមិនបានទេយើងមិនពិបាកទេពូកុហកខ្ញុំឃើញពូយូររបស់នោះច្រើនណាស់ធ្ងន់ណាស់ពូធ្វើការពេញមួយថ្ងៃពូឈប់ធ្វើទៅណាខ្ញុំលែងចាយលុយផ្ដេសផ្ដាស់ហើយយើងជួយសន្សំគ្នាទៅចេះម្លេះយើងមិនអីទេខ្ញុំបារម្ភពីពូស្គមជាងមុនច្រើនណាស់មានដឹងខ្លួនទេពេលដែលយើងមកដល់ផ្ទះថើបយកច្រើនទៅមានកម្លាំងវិញហើយញញឹមម្លេះពូគួរឲ្យស្រឡាញ់ពេកហ្នឹងគួរឲ្យស្រឡាញ់ដល់ថ្នាក់ហ្នឹងហ៎ហើយនៅមិនស្រឡាញ់យើងទៀតអន់ចិត្តណាស់អ្នកណាថាខ្ញុំមិនស្រឡាញ់ពូនោះខ្ញុំគ្រាន់តែអត់ដឹងក៏បានយូរទៅដឹងហើយថាស្រឡាញ់យើងប៉ុណ្ណានោះពូបកែលើកទឹកចិត្តខ្លួនឯងដល់ហើយល្មមតែគេហើយនៅពូហត់ហើយមែនទេធុញខ្ញុំហើយហ៎អត់ទេមានធុញឯណាយើងគ្រាន់តែថ្លៃអូនគេមិនគ្រប់គ្រាន់តែប៉ុណ្ណោះអូពូហៅខ្ញុំផ្អែមដល់ហើយណោះអញ្ចឹងបានទៅគេងក៏បានដែរចុះកាលណាទើបហៅយើងផ្អែមវិញពូមិនដែលហៅខ្ញុំផ្អែមរហូតផងអញ្ចឹងឲ្យយើងហៅបែបនេះរហូតទេងើយគេងណាទៅគេងហើយបើយើងក្រអញ្ចឹងយើងកាន់ដៃគ្នាតស៊ូជាមួយគ្នាទៅប៉ុន្មានថ្ងៃក្រោយមកដេតក៏ចាប់បានមេខ្លោងដែលបញ្ជាឲ្យដុតផ្ទះរបស់គេពូមើលមកវាទៅវាជាអ្នកជួលអាម្នាក់នោះធ្វើឲ្យឆេះដល់ភូមិមកគ្រឹះយើងងើបមកឡើងងើបមកពូអូនចង់ឲ្យវាយ៉ាងម៉េចក៏បានពូចង់ធ្វើអីគេវាហ៊ានប្រមាថជីវិតគ្រួសាររបស់យើងវាមិនអាចនៅលើផែនដីនេះទៀតទេម្នាក់ដែលលុតជង្គង់នោះគឺម្ចាស់ក្រុមហ៊ុនដែលដេតមិនសហការជាមួយគេទើបគេចង់គំនុំហើយក៏ជួលគេធ្វើឲ្យឆេះភូមិមកគ្រឹះដេតចំណែកពេលឡើងតុលាការគេភ្ញាក់ពេលឃើញចំណិតដេតមានផុសតាងគ្រប់គ្រាន់ព្រោះគេគិតថាធ្វើឲ្យភ្លើងឆេះផ្ទះដេតហើយគឺឆេះបាត់ឯកសារទាំងអស់នោះគេមិនដឹងទេថាដេតជាមនុស្សប្រយ័ត្នប៉ុណ្ណាទុកជីវិតឲ្យខ្ញុំផងខ្ញុំនឹងធ្វើតាមលោកគ្រប់យ៉ាងបានមកឯងគ្មានសិទ្ធិតវ៉ានឹងចង្វាយយើងទេអូនកុំភ័យយើងនឹងឲ្យវាទទួលអ្វីដែលវាបានទទួលបន្ទាប់ពីវាបំផ្លាញគ្រួសាររបស់យើងពូ
ខ្ញុំ Mình ấy thế Còn tại này dây phần nắng con trai đét con nó mà nẹ nấu trên pi về là bát tử ពូ Mình được ấy ấy ពូធ្វើបាបគេមែនទេ Mình hơi ពូសន្យាមកពូឈប់ធ្វើបែបនេះទៅ Nè nà hiên phơi bác cua sai dương nè nấu trời tai vì nía ពូកាច់ណាស់ Tai pú mình cài đã ôn thế ច្បាស់ទេព្រោះខ្ញុំប្រកែខឹងប្រកែអន់ចិត្តហើយប្រកែងើដាក់ពូទៀតឲ្យពូលងរហូត Chứ ban á Tăng bị tội mau dương mà đai cài đã ôn thế Ôn có đăng ពូគួរឲ្យស្រឡាញ់ណាស់ Châu cả na prom hai dương pro tiết Dương nắc trong sẽ đạp bịa pro rọt ngay សរសើរបន្តិចមិនបាន Rương xanh kia lời dương trong ban chầm lói chạp chạp ចម្លើយអ្វី Cứ dương prap hỏi thay dương sở lánh ôn Châu cả na prap thao sở lánh dương vinh ពូសាក់ហៅខ្លួនឯងបងទៅមើលហៅទៅយើង Bon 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 បងយ៉ាងម៉េច Bon sở lánh ôn អូនក៏ស្រឡាញ់បងដូចគ្នាអរគុណណាស់ចំពោះគ្រប់យ៉ាងដែលលះបង់ចំពោះអូន Khmênh chlát